បាទលោកនាងព័ត៌មានជាដំបងនៅថ្ងៃនេះគឺស្រុកត្រាំងក្នុងខេត្តតាកែវត្រូវបានរដ្ឋាភិបាលកម្ពុជាសហការជាមួយនឹងប្រទេសឥណ្ឌាកំណត់យកជាចំណុចចាប់ផ្ដើមនៃការសាកល្បងលើគម្រោងផ្ដល់ព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីឲ្យកសិករទទួលបានព័ត៌មានជុំវិញវិស័យកសិកម្មបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាយ៉ែនសុខសំភោះ ក្រសួងប្រៃសណីនិងទូរគមនាគមន៍សហការជាមួយស្ថានទូតឥណ្ឌាប្រចាំកម្ពុជាជ្រើសរើសយកស្រុកមួយនៅក្នុងខេត្តតាកែវបង្កើតជាកន្លែងដែលពលរដ្ឋអាចប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតបានដើម្បីទទួលព័ត៌មានជុំវិញវិស័យកសិកម្ម អ្នកនាំពាក្យនាយកតកទូរគមនាគមន៍នៃក្រសួងប្រៃសណីលោកអឹមវុឌ្ឍាបានប្រាប់វីអូឌីនៅថ្ងៃនេះថាគម្រោងនោះឈ្មោះភូមិឌីជីថលរៀបចំនៅក្នុងស្រុកត្រាំងដែលរៀបចំដោយមានប្រព័ន្ធអ៊ីនធឺណិតមានហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍និងបច្ចេកវិទ្យាធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋអាចទទួលបានព័ត៌មានពាក់ព័ន្ធវិស័យកសិកម្មលោកបានលើកឡើងថា Phone digital đó cứ bật cát láng đầm bấy, ở miền bà phuân thì hay là bà phuân sắp xài tạm internet mùi từ bà chia cả sẽ có đài rù nữ nông sọc nông, nông sọc trăng khai tạc kèo nâng đầm bấy, ở quát miền tôn nông cá thư bài cả sẽ cầm quát có bà chạy chia hay nâng cầm lời cá tiếp xa đầm bấy, ở quát thư ở vị xong sọc rồi tạm tiếp xa nâng bà chạy chia nông cá thư cả sẽ cầm nông anh សុកត្រាំងខេត្តតាកែវត្រូវបានឥណ្ឌាជ្រើសរើសជាតំបន់សាកល្បងដែលគេហៅថា Pilot Project ពីព្រោះខេត្តតាកែវគឺជាខេត្តមួយដែលមានសក្តានុពលកសិកម្មធំលោកអឹមវុឌ្ឍាបានបន្តថាទោះបីជាយ៉ាងណាគម្រោងមួយនេះនៅពុំទាន់មានពេលវេលានិងចំណាយទុនជាក់លាក់ប៉ុន្មានោះទេពីព្រោះគេត្រូវធ្វើការសាកល្បងជាមុនសិនប្រសិនបើគម្រោងនេះជោគជ័យគេនឹងបន្តវិសាលភាពទៅកាន់បណ្ដាស្រុកឬខេត្តផ្សេងទៀត អគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនមានប្រសាសន៍ថាបើគម្រោងនេះដំណើរការល្អវាមានសារៈសំខាន់សម្រាប់កសិករដោយលោកលើកឡើងថាកសិករបច្ចុប្បន្នកំពុងខ្វះព័ត៌មានលោកបានបន្តថា តើបើមានភូមិឌីជីថលដែលពុំពេញទៅដោយបណ្ដុំព័ត៌មាននិងបច្ចេកវិទ្យានិងការផ្ដល់ជំនាញជាការសកម្មហ្នឹងខ្ញុំគិតថាហ្នឹងវាល្អប្រសើរសម្រាប់កសិករយើងណាព្រោះកសិករបច្ចុប្បន្នហ្នឹងក៏កង្វះសម្ពាធហ្នឹងគឺព័ត៌មានដល់ការតាទីផ្សារព័ត៌មានហ្នឹងទៅត្រូវផលិតអីឲ្យត្រូវទៅលើទីផ្សារនិងតម្រូវការនៃរាយការណ៍ចាំបាច់របស់អ្នកទទួលទិញនិងអ្នកផលិត ប្រទេសកម្ពុជាមិនមែនជាប្រទេសដំបូងដែលឥណ្ឌាធ្វើគម្រោងភូមិឌីជីថលទេឥណ្ឌាធ្លាប់បានសហការជាមួយបណ្ដាប្រទេសនានានៅក្នុងអាស៊ានដូចជាឡាវវៀតណាមនិងប្រទេសនៅឥណ្ឌូចិនផ្សេងទៀតផងដែរ បាទទស្សនវិជ្ជាព័ត៌មានជាបន្តនៅពេលនេះគឺក្នុងពិធីជួបជាមួយនឹងក្រុមកម្មការនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រានរំលឹកដល់ភាគីពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាសុវត្ថិភាពដល់កម្មករដោយលោកតម្រូវឲ្យគ្រប់ក្រុមហ៊ុនទាំងអស់ត្រូវបង្កើតគិលានដ្ឋានសម្រាប់ព្យាបាលនិងត្រូវយកចិត្តទុកដាក់ចំពោះការដឹកជញ្ជូនកម្មករផងដែរសាជីវសាទរចំពោះប្រសាសន៍នេះបាទព័ត៌មាននេះរាយការណ
ួមទាំងម្ចាស់ក្រុមហ៊ុនកាត់ដេរសម្លៀកបំពាក់និងដេរស្បែកជើងទាំងអស់ត្រូវបង្កើតគិលានដ្ឋានឲ្យបានគ្រប់រងចាក់ដើម្បីធានាពីសុវត្ថិភាពរបស់កម្មករក្នុងជំនួបជាមួយក្រុមកម្មករក្នុងខេត្តកំពង់ស្ពឺនៅថ្ងៃនេះលោកហ៊ុនសែនបានថ្លែងថានៅអាណត្តិថ្មីនេះប្រជាពលរដ្ឋរួមទាំងក្រុមកម្មករបានបោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជាយ៉ាងច្រើនលើសលំដែលលោកថារដ្ឋាភិបាលថ្មីត្រូវតែខិតខំធ្វើកំណែទម្រង់ដើម្បីឲ្យជីវភាពរបស់ប្រជាពលរដ្ឋនិងកម្មករកាន់តែល្អប្រសើរជាងមុនក្នុងឱកាសនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកទៅភាគីពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ចំពោះកម្មករដោយបង្កើតគិលានដ្ឋានកែលម្អបរិស្ថានក្នុងរោងចក្រឲ្យបានល្អប្រសើរនិងត្រូវយកចិត្តទុកដាក់ចំពោះការដឹកជញ្ជូនកម្មករផងដែរថៅកែត្រូវយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់កម្មករគ្រប់ទីកន្លែងទាំងអស់ដែលមិនទាន់មានគិលានដ្ឋានត្រូវធ្វើឲ្យមានគិលានដ្ឋាននៅតាមរោងចក្រមិនទាន់មានកន្លែងទទួលទានអាហារនៅក្នុងរោងចក្រត្រូវខិតខំបង្កើតឲ្យមានកន្លែងទូរទានអាហារនៅក្នុងរោងចក្រត្រូវខិតខំកែលម្អបរិស្ថាននៅក្នុងរោងចក្រដើម្បីបញ្ចប់នៅការដួលសន្លប់របស់កម្មករកម្មការនេះរបស់យើងត្រូវធានាសវត្ថិភាពចំពោះកម្មករទាំងក្នុងការងារនៅក្នុងរោងចក្រនិងតាមការដឹកជញ្ជូនផងដែរ
ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានសាទរចំពោះការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះប៉ុន្តែលោកអាត់ធុនថាដើម្បីឲ្យប្រសាសន៍នោះមានប្រសិទ្ធភាពលុះត្រាតែរដ្ឋាភិបាលដាក់វិធានការតឹងរ៉ឹងឲ្យមន្ត្រីពាក់ព័ន្ធចុះតាមដាននិងអង្កេតតាមបណ្ដារោងចក្រជាប្រចាំដោយតម្រូវឲ្យថៅកែរៀបចំរោងចក្រស្របតាមស្តង់ដារទើបអាចកាត់បន្ថយបញ្ហាបានបើសិនជាគាត់តែអំពាវនាវខ្ញុំគិតថាក្រុមហ៊ុនមិនងាយធ្វើទេអញ្ចឹងគាត់មានមន្ត្រីក្រសួងមន្ត្រីបរិស្ថានមន្ត្រីខាងប៉ូលីសអីស្រាប់នៅកន្លែងគាត់ហ្នឹងខ្ញុំគិតថាបើខាងរដ្ឋាភិបាលដាក់វិធានការតឹងរឹងឲ្យខាងមន្ត្រីអស់ទៅហ្នឹងអាចចុះទៅធ្វើការអង្កេតតាមបាននៅតាមរោងចក្រហ្នឹងឲ្យគាត់រៀបចំកែប្រព័ន្ធរោងចក្រឲ្យទៅតាមសុខភាពស្តង់ដារខ្ញុំគិតថាវានឹងអាចកាត់បន្ថយបានប៉ុន្តែបើគាត់តែលើកឡើងហើយបន្តមកក៏អត់មានវិធានការឲ្យមន្ត្រីមួយចំនួនក៏កាងនៅក្រុមហ៊ុនឬក៏ក្រុមហ៊ុនធ្វើខុសអត់មានវិន័យឬក៏អត់មានការចាត់វិធានការគឺថាវាអត់បានចូលលោកអាត់ធុននិយាយថាបើតាមរបាយការណ៍ដែលលោកទទួលបានពីអង្គការ ILO គឺមានរោងចក្រជាង 1,100 ក្រុមហ៊ុនក្នុងនោះ900ក្រុមហ៊ុនមានសិទ្ធិនាំចេញផ្ទាល់ហើយថាភាគច្រើនក្រុមហ៊ុនធំៗដែលមានស្តង់ដារបានរៀបចំឲ្យមានពេទ្យប្រចាំការក្នុងរោងចក្រខណៈរោងចក្រជាច្រើនទៀតពុំមានគិលានដ្ឋានទារកដ្ឋាននិងមិនបានរៀបចំឲ្យមានបរិយាកាសល្អនោះទេរបាយការណ៍បេឡាជាតិចេញផ្សាយពេលថ្មីៗនេះបង្ហាញថាចំនួនកម្មកររោងចក្រកាត់ដេរដួលសន្លប់នៅឆ្នាំ2017បានកើនឡើង 38% បើធៀបនឹងឆ្នាំ2016ដោយរបាយការណ៍នេះបញ្ជាក់ថាកម្មកររោងចក្រចំនួន 1,603 នាក់បានដួលសន្លប់ខណៈកំពុងបំពេញការងារនៅឆ្នាំ2017បើប្រៀបធៀបទៅនឹងឆ្នាំមុនមានចំនួន 1,160 នាក់របាយការណ៍ប្រចាំឆ្នាំរបស់បសសនេះផងដែរបង្ហាញថាមានការថយចុះ 56% នៃគ្រោះថ្នាក់ចរាចរណ៍ដែលពាក់ព័ន្ធនឹងកម្មករកាត់ដេរនៅឆ្នាំ2017បើប្រៀបធៀបនឹងឆ្នាំ2016បាទលោកអ្នកនាងវិស័យអចលនទ្រព្យជាពិសេសដីធ្លីមានការកើនឡើងបន្ទាប់ពីការបោះឆ្នោតរួចគួរឲ្យកត់សម្គាល់ដោយឃើញមានការចូលរួមពីអ្នកសិល្បៈល្បីៗសហការជាមួយនឹងអ្នកជំនួញដីធ្លីពុះដីលក់ប៉ុន្តែអ្នកសេដ្ឋកិច្ចនៅមានការបារម្ភនៅឡើយពីស្ថានភាពក្រោយការបោះឆ្នោតរួចបាទព័ត៌មាននេះរាយការណ៍ដោយលោកហ៊ួតវុធីអ្នកជំនួញដែលកំពុងទិញលក់ដីនិងអ្នកជំនាញស្រាវជ្រាវពីស្ថានភាពសេដ្ឋកិច្ចបង្ហាញការយល់ឃើញខុសគ្នាចំពោះស្ថានភាពទីផ្សារដីធ្លីក្រោយការបោះឆ្នោតអាណត្តិទី6នេះម្ចាស់ក្រុមហ៊ុនពូដីឡូលក់និងជាម្ចាស់បូរីលេងណាវ៉ាត្រាអចលនទ្រព្យលោកលេងណាវ៉ាត្រាមានប្រសាសន៍ថាតម្រូវការទិញដីកើនឡើងជាលំដាប់មិនមានការប្រែប្រួលអ្វីទេទោះក្នុងអំឡុងពេលបោះឆ្នោតក៏ដោយចំណែកប្រធានសមាគមអ្នកវិនិម័យនិងភ្នាក់ងារអចលនវត្ថុកម្ពុជាលោកគឹមហៀងមានប្រសាសន៍ថាវិស័យអចលនទ្រព្យកំពុងតែមានភាពតាក់ទាញជាងវិស័យផ្សេងៗនិងថាកំពុងតែមានស្ថិរភាពល្អអូវិស័យដីធ្លីយើងកំពុងតែល្អមែនទេរយៈពេលតាំងពីទីបើយើងនិយាយមែនទេដល់ក្រោយ2010មកគឺយើងឡើងរហូត8ឆ្នាំយើងឡើងរហូតយើងកំពុងឡើងឥឡូវនិយាយទៅកន្លែងណាពេញដីនៅស្រុកខ្មែរបឹកភ្នែកពេញក៏ចំណៃនេះបងយាយអត់ស្គាល់អត់ដីនេះជាដីពិតខ្លាំងពិតគឺថាចំណែងហ្មងដីនៅពេញយើងហ្នឹងដីជាក្រុងមិនដល់มันបាច់ចេះជំនាញច្រើនណាស់ដល់ពេញ10ឆ្នាំមុនឥឡូវចំណែងឡើងដល់50ដងកន្លែងណាក៏ឡើងដែរសំខាន់ដល់ដីហ្នឹងយើងពេញជាដីពិតមានឯកសារពិតអានេះគឺដល់ឡើងថ្លៃប៉ុន្តែសម្រាប់អ្នកជំនាញសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកង៉ែតជូមានប្រសាសន៍ថាលោកនៅមានការព្រួយបារម្ភនិងមិនប្រញាប់ចំពោះការវិនិយោគរឿងដីធ្លីទេដោយថាស្ថានភាពនយោបាយមិនទាន់ប្រកបប្រជាពាក់ព័ន្ធបញ្ហាសេដ្ឋកិច្ចបន្ទាប់ពីបោះឆ្នោតរួចThank you.
បើតាមលោកង៉ែតជូឲ្យដឹងបន្ថែមពីការទិញដូរដីថាមានការផ្អាកនៅមុនគៀបោះឆ្នោតប៉ុន្តែក្រោយការបោះឆ្នោតលោកសង្កេតឃើញមានសកម្មភាពទិញលក់ដីច្រើនគួរសមនៅតាមតំបន់ដែលមានតម្លៃធូរនិងថាប្រជាពលរដ្ឋមិនខ្វល់ពីស្ថានភាពនយោបាយទេព័ត៌មានដែលផ្សព្វផ្សាយខ្លាំងពីតម្លៃដីធ្លីក្នុងអំឡុងពេលបោះឆ្នោតនេះគឺពាក់ព័ន្ធនឹងតារាចម្រៀង2រូបដាក់ទុនជាមួយលោកលេងនវត្រារៀបចំពុះដីលោលក់តារាចម្រៀងទាំងពីរគឺលោកព្រាបសវត្តដាក់ទុន5លានដុល្លារនិងលោកខេមរៈសិរីមន្តដាក់ទុន10លានដុល្លារបាទទស្សនិកជនពលរដ្ឋមួយចំនួនរស់នៅក្នុងស្រុកចិត្តបរិយក្នុងខេត្តក្រចេះនៅកន្លែងរងផលប៉ះពាល់ដោយទឹកជំនន់អះអាងថាសត្វគោក្របីរបស់ពួកគាត់ចាប់ផ្ដើមឈឺនិងងាប់ជាបន្តបន្ទាប់លោកញឹកភឿនលើកឡើងថាគោរបស់គាត់បានងាប់ចំនួន3ក្បាលហើយដោយសារជំងឺសាទឹកនិងជំងឺសាខ្យល់លោកបន្តថារូបគាត់និងអ្នកភូមិមិនមានលុយសម្រាប់ឲ្យពេទ្យចាក់ថ្នាំនោះទេដោយថាថ្នាំមួយមួយជុលតម្លៃ 30,000 រៀលលោកស្នើទៅអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធឲ្យចោះចាក់វ៉ាក់សាំងការពារដើម្បីកុំឲ្យជំងឺរាតត្បាតបន្តទៀតអ្នកភូមិម្នាក់ទៀតរស់នៅក្នុងឃុំដាស្រុកចិត្តបុរីដែរលោកសួនសុកណាអង្គថាគោរបស់លោកក៏កំពុងឈឺហើយលោកបារម្ភថាបើមិនមានការដោះស្រាយឲ្យបានទាន់ពេលវេលាទេពួកគាត់នឹងអស់គោក្របីសម្រាប់ភ្ជួររាស់ធ្វើកសិកម្មមេឃុំដាលោកសេងហេងមានប្រសាសន៍ថាលោកមិនទាន់បានដឹងពីព័ត៌មាននេះនៅឡើយទេប៉ុន្តែលោកថាលោកនឹងចុះទៅពិនិត្យអភិបាលស្រុកចិត្តបុរីលោកហងចាន់ឌីមានប្រសាសន៍ថាអាជ្ញាធរបានសហការជាមួយនឹងអ្នកជំនាញកសិកម្មដែលបានចុះចាក់វ៉ាក់សាំងការពារជំងឺដល់សត្វនៅតំបន់ដែលមានទឹកចំនួនរួចហើយបតាមពលរដ្ឋអាងថាសត្វគោក្របីឈឺនេះគឺចាប់តាំងពីទឹកទន្លេមេគង្គបានកើនឡើងលិចនៅក្នុងភូមិរបស់ពួកគេហើយរហូតមកដល់ថ្ងៃនេះជំងឺសាទឹកនិងជំងឺសាខ្យល់រៀលដាលក្នុងភូមិរបស់ពួកគាត់ហើយនិងភូមិផ្សេងៗទៀតស្ថិតនៅក្នុងឃុំដាស្រុកចិត្តបុរីនេះផងដែរបាទលោកនាងបាយកភិមនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននៅថ្ងៃនេះបានការពារការឈ្នះឆ្នោតរបស់ខ្លួនបើទោះបីជាក្រមប្រទេសលោកសេរីកំពុងជំរុញស្វែងរកដំណោះស្រាយនយោបាយជាមួយនឹងអតីតបកប្រឆាំងដើម្បីធានាពីយន្តការប្រជាធិបតេយ្យក៏ដោយការនៅតែបន្តខ្វែងគ្នានេះជំរុញឲ្យអ្នកតាមដានព្រួយបារម្ភថាសង្គមជាតិនឹងឈានទៅរកការហៃហួរគ្នាគ្មានទីបញ្ចប់បើអ្នកនយោបាយខ្មែរមិនចេះសន្ទនាគ្នាដើម្បីដោះស្រាយបញ្ហាជាតិនោះបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខុនមេដឹកនាំបកកណ្ដាលអំណាចនិងជាបេក្ខភាពនាយរដ្ឋមន្ត្រីលោកហ៊ុនសែនបានប្រកាសការពីលទ្ធផលឆ្នោតគណៈដឹកក្រុមប្រទេសលោកសេរីបង្ហាញជំហរមិនគ្រប់គ្រងការបោះឆ្នោតដ៏ជំរងចម្រាស់នៅអាណត្តិថ្មីនេះក្រោយការបោះឆ្នោតមួយថ្ងៃគូជូវោបានបង្ហាញរបាយការណ៍បឋមថាគណៈបកប្រជាជនកម្ពុជាបាននាំមុខគេក្នុងចំណោមគណៈបកទាំង19ផ្សេងទៀតដែលបានចូលរួមប្រកួតការបោះឆ្នោតគណៈដែលអតីតគណៈបកសង្គ្រោះជាតិត្រូវបានតឡាកាកំពូលរំលាយមុនការបោះឆ្នោតមកដល់ក៏ប៉ុន្តែសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់សហភាពអឺរ៉ុបនិងជប៉ុនជាដើមបានបង្ហាញចំហមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនេះទីនិងបានជំរុញឲ្យគណៈបកកណ្ដាលអំណាចជួបចរចាជាមួយនឹងអតីតគណៈបកប្រឆាំងស្វែងរកដំណោះស្រាយនយោបាយឈានទៅស្ដារប្រជាធិបតេយ្យឡើងវិញក៏ប៉ុន្តែលោកហ៊ុនសែនក្នុងពិធីជួបកម្មករនៅខេត្តកំពង់ស្ពឺថ្ងៃពុធនេះថ្លែងរំលឹកពីវីរភាពរបស់លោកដែលថាបានចូលរួមបម្រើកងទ័ពរហូតផ្ដួលរំលំរបបប៉ុលពតរំដោះប្រទេសចេញពីវាលពិឃាតវិលមករកការអភិវឌ្ឍមេដឹកនាំរូបនេះថ្លែងទៀតថាការខិតខំប្រឹងប្រែងនេះបង្ហាញថាសន្តិភាពរបស់កម្ពុជាបានមកដោយកម្រលោកបន្តថាសម្លេងឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជានៅពេលនេះជាមោទនភាពមួយទៀតជំរុញទ្វេដងដល់វិធានការការពារសន្តិភាពបន្តទៀតយើងបានសម្រេចបំណងហើយនៅពេលនេះគឺតាមរយៈការឈ្នះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជា5ឆ្នាំទៅខាងមុខត្រូវបន្តការខិតខំដោយអ្វីដែលយើងបានដាក់ចេញអាណត្តិថ្មីនេះជាអាណត្តិនៃការខិតខំធ្វើកំណែទម្រង់ទាំងអស់ដើម្បីធ្វើឲ្យជីវភាពប្រជាជនរបស់យើងកាន់តែប្រសើរអ្នកវិភាគនយោបាយលោកអែមសវណ្ណរាយល់ថាបើស្ថានភាពនយោបាយមិនវិលទៅស្ដារប្រជាធិបតេយ្យឡើងវិញដោយដែលប្រទេសលោកសេរីចង់បាននោះទេលោកវិភាគថារដ្ឋាភិបាលថ្មីអាចប្រឈមទៅនឹងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរដោយសារតែប្រទេសលោកសេរីមិនទទួលស្គាល់រដ្ឋាភិបាលថ្មីកើតក្រោយការបោះឆ្នោតនេះមកតាមហើយជា2500លាន3000លានហ្នឹងយើងពិបាករមមកប៉ះបើហើយយើងកម្ពុជាអាចប្រឈមបញ្ហាច្រើនប្រសិនបើរដ្ឋាភិបាលថ្មីគ្មានអង្គហេតុថាការទូស្គាល់ពេញមុខពេញ
មាត់ការបោះឆ្នោតអាណត្តិទី5ឆ្នាំ2013គណៈបកប្រជាជនកម្ពុជាទទួលបាន68អាសនៈអតីតគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈក្នុងចំណោមអាសនៈសរុប123ក្នុងសភាក៏ប៉ុន្តែក្រោយពីគណៈបកប្រឆាំងត្រូវបានគេផាត់ចេញពីឆាកនយោបាយលទ្ធផលបឋមនៃការបោះឆ្នោតនៅអាណត្តិទី6នេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានបង្ហើបថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនអាចនឹងគ្រប់គ្រងអាសនៈទាំងអស់ក្នុងសភាចំនួន125ទោះជាយ៉ាងណាអ្នកសិក្សាពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះយល់ថាបើអ្នកនយោបាយខ្មែរនៅតែចាត់ទុកគ្នាជាសត្រូវសង្គមជាតិមួយនេះនឹងឈានទៅរកការហែកហួរគ្នាគ្មានទីបញ្ចប់និងទីបំផុតកូនខ្មែរចំនួនក្រោយអាចនឹងរកដីនៅគ្មានបានលើនៅនាងព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តកោជោបោបានបញ្ចប់ការផ្ទៀងផ្ទាត់តួលេខសញ្ញាឆ្នោតនិងកត់ត្រានៅលើក្រដាសនិងតួលេខដែលបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រហើយថាมันមានកំហុសនោះទេនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជោបោដែលចេញផ្សាយកាលពីម្សិលមិញឲ្យដឹងថាក្រុមការងារបានធ្វើការត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ឡើងវិញក្នុងរយៈពេល3ថ្ងៃគឺពីថ្ងៃទី4ដល់ថ្ងៃទី6សីហាដោយมันបានរកឃើញនៅកំហុសណាមួយពាក់ព័ន្ធទៅនឹងលទ្ធផលនៃការបោះឆ្នោតនោះឡើយតាមសេចក្តីប្រកាសព័ត៌មានដដែលក្រុមត្រួតពិនិត្យនីមួយៗបានអនុវត្តការងារត្រួតពិនិត្យនិងផ្ទៀងផ្ទាត់របស់ខ្លួននៅចំពោះមុខដំណាងគណៈបកនយោបាយអ្នកសង្កេតការបោះឆ្នោតនិងអ្នកសារព័ត៌មាននៅទីស្តីការកោជបោកោជបោនឹងប្រកាសលទ្ធផលបណ្ដោះអាសន្ននៅថ្ងៃទី11ខែសីហាតាមរយៈវិទ្យុទូរទស្សន៍ជាតិហើយលទ្ធផលផ្លូវការនឹងត្រូវប្រកាសនៅថ្ងៃទី15ខែសីហាបាទលោកនៅនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនាងបានទស្សនាបទវិភាគមួយស្ដីអំពីតើអ្នកនយោបាយចាំបាច់ត្រូវជួបនិយាយគ្នាដើម្បីបញ្ជាទណ្ឌកម្មសេដ្ឋកិច្ចឬទេបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកសុនសុខេនមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកបានលើកឡើងថាទំនប់វារីអគ្គិសនីដែលកសាងនៅតំបន់ទន្លេមេគង្គភាគខាងលើក្នុងទឹកដីចិនបានបង្កជាផលប៉ះពាល់ដល់ក្រុមប្រទេសភាគខាងក្រោមទន្លេនេះប៉ុន្តែភាគីចិនថាវាជាការចោទគ្មានមូលដ្ឋាននោះទេក្នុងសន្និសីទសារព័ត៌មានមួយកាលពីសប្តាហ៍មុនមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកម្នាក់បាននិយាយថាក្រុមប្រទេសដែលនៅតាមទន្លេមេគង្គភាគខាងក្រោមបានទទួលរងនូវផលប៉ះពាល់ដែលបង្កឡើងដោយសកម្មភាពដែលគេធ្វើនៅទន្លេមេគង្គផ្នែកខាងលើមន្ត្រីអាមេរិករូបនេះបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាសកម្មភាពនោះគឺសំដៅដល់ការកសាងទំនប់វារីអគ្គិសនីដែលកសាងឡើងក្នុងទឹកដីចិនមន្ត្រីដដែលនេះបានបន្តថាទន្លេមេគង្គមានប្រភពនៅប្រទេសចិនហើយចិនមានឥទ្ធិពលក្នុងការគ្រប់គ្រងធនធានទន្លេនេះដែលអាចប៉ះពាល់ដល់ប្រទេសភាគខាងក្រោមទន្លេយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Washington Examiner របស់អាមេរិកការកសាងទំនប់វារីអគ្គិសនីរបស់ចិននៅទន្លេមេគង្គផ្នែកខាងលើបានប៉ះពាល់ដល់លំហូរទឹកក្នុងទន្លេហើយក៏កំពុងតែគំរាមកំហែងដល់សេដ្ឋកិច្ចក្នុងតំបន់ទន្លេមេគង្គភាគខាងក្រោមផងដែរយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Economist របស់អង់គ្លេសទន្លេមេគង្គជាជង្រុកត្រីមួយដ៏ធំដែលផ្គត់ផ្គង់ត្រីទឹកសាប 25% នៃផលិតផលត្រីទឹកសាបសរុបនៅលើពិភពលោកក្នុងឆ្នាំ2014ប្រទេសក្នុងតំបន់ទន្លេមេគង្គក្រោមដែលមានមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងវៀតណាមបង្កបង្កើនស្រូវបាន100លានតោនដែលស្មើនឹង 15% នៃផលិតផលស្រូវសរុបលើពិភពលោកផលិតផលស្រូវទាំងនោះបានមកពីដីដែលមានជីវជាតិដែលផ្ដល់ឲ្យដល់ទន្លេមេគង្គប្រភពដដែលលើកឡើងថាជាងពាក់កណ្ដាលនៃដីល្បាប់ក្នុងភាគកណ្ដាលប្រទេសកម្ពុជាគឺបានមកពីការហូរនាំមកពីទន្លេមេគង្គដែលមានប្រភពនៅប្រទេសចិននេះឯងទោះជាយ៉ាងណាក៏ដោយរដ្ឋាភិបាលចិនបានច្រានចោលភ្លាមៗជំវិញការរិះគន់របស់អាមេរិកដែលថាខ្លួនកំពុងតែធ្វើឲ្យប៉ះពាល់ដល់ទន្លេមេគង្គ
អ្នកនាំពាក្យក្រសួងការបរទេសចិនលោកកឹងសងបានថ្លែងប្រាប់អ្នកសារព័ត៌មានថាអ្វីដែលមន្ត្រីអាមេរិកលើកឡើងគឺធ្វើឡើងដោយចេតនាហើយគ្មានមូលដ្ឋានច្បាស់លាស់នោះទេលោកបន្តថាក្នុងនាមជាប្រទេសមួយដែលស្ថិតនៅផ្នែកខាងលើនៃទន្លេមេគង្គចិនតែងតែយកចិត្តទុកដាក់ចំពោះការប្រួយបារម្ភនិងតម្រូវការរបស់បណ្ដាប្រទេសនៅភាគខាងក្រោមទន្លេលោកបន្តថែមថាចិនក៏បានចែករំលែកដល់ប្រទេសទាំងនោះនៅទិន្នន័យពាក់ព័ន្ធនឹងស្ថានភាពទឹកទន្លេមេគង្គក្នុងពេលមានទឹកជំនន់រយៈពេល15ឆ្នាំជាប់គ្នាមកហើយលោកស្វងក៏បានលើកឡើងទៀតដែរថាការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅទន្លេមេគង្គភាគខាងលើក៏កាត់បន្ថយលំហូរទឹកក្នុងរដូវវស្សានិងបង្កើនលំហូរទឹកក្នុងរដូវប្រាំងផងដែរដែលវាបានជួយប្រទេសនៅភាគខាងក្រោមទន្លេមេគង្គអាចទប់ស្កាត់គ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតយ៉ាងមានប្រសិទ្ធភាពតាមរបាយការណ៍របស់អង្គការទន្លេអន្តរជាតិទំនប់វារីអគ្គិសនីចំនួន7នៅភាគខាងលើនៃទន្លេមេគង្គដែលចិនហៅថាឡានឆាងកំពុងដំណើរការនៅពេលនេះស្របពេលជាមួយគ្នានេះចិនក៏មានគម្រោងកសាងទំនប់វារីអគ្គិសនីចំនួន21បន្ថែមទៀតផងដែរការឆ្លើយឆ្លងគ្នារវាងអាមេរិកនិងចិនជុំវិញរឿងទន្លេមេគង្គនេះកើតឡើងស្របពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកចូលរួមកិច្ចប្រជុំជាមួយរដ្ឋមន្ត្រីមកពីបណ្ដាប្រទេសទន្លេមេគង្គក្រោមនៅប្រទេសសិង្ហបុរីកាលពីថ្ងៃសុក្រសប្តាហ៍មុនបាទទស្សនវិជនសហគមន៍អន្តរជាតិនៃប្រទេសលោកសេរីនៅតែបន្តជំរុញឲ្យគណៈបកកណ្ដាលអំណាចស្ដារប្រជាធិបតេយ្យឡើងវិញតាមរយៈការបើកផ្លូវឲ្យគណៈបកប្រឆាំងបានធ្វើនយោបាយឡើងវិញដោយគ្មានការភ័យខ្លាចនិងធានាពីយន្តការប្រជាធិបតេយ្យដ៏ពិតប្រាកដមួយអ្នកតាមដានដាក់ការព្រួយបារម្ភថាការមិនអើពើទៅនឹងការជំរុញរបស់លោកសេរីនេះថាអាចមានហានិភ័យដល់ប្រទេសជាតិសម្រាប់ការដឹកនាំរបស់រដ្ឋាភិបាលនាអាណត្តិថ្មីនេះតើអ្នកនយោបាយចាំបាច់ត្រូវជួបនិយាយគ្នាដើម្បីបញ្ជាទណ្ឌកម្មសេដ្ឋកិច្ចឬទេបាទសូមទស្សនាបទវិភាគនេះដែលរៀបរៀងជូនដោយលោកញឹមសុខនជាទូទៅអ្នកធ្វើនយោបាយដែលមិនទាន់បានឡើងកាន់អំណាចតែងតែចង់ហក់ទៅកាន់អំណាចចំណែកឯអ្នកកំពុងតែគ្រប់គ្រងអំណាចតែងតែចង់បន្តគ្រប់គ្រងអំណាចរបស់ខ្លួនតទៅទៀតអ្នកនយោបាយខ្មែរកាលពីដតកាបានគៀកពរត់ឲ្យទៅកាប់សម្លាប់គ្នាដើម្បីតែការដណ្ដើមអំណាចរហូតជំរុញឲ្យប្រទេសជាតិធ្លាក់ក្នុងសោកនាដកម្មជាច្រើនក៏ប៉ុន្តែសង្គ្រាមបង្ហូរឈាមគ្នាច្រើនឆ្នាំមកនេះបានបិទបញ្ចប់ទៅវិញក្រោមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលកិច្ចព្រមព្រៀងនេះមានប្រទេសជាហត្ថលេខីចំនួន18ប្រទេសក្រៅពីមានកិច្ចព្រមព្រៀងនេះរដ្ឋធម្មនុញ្ញកម្ពុជាតម្រូវឲ្យអ្នកនយោបាយខ្មែរធ្វើការប្រកួតប្រជែងគ្នាដណ្ដើមអំណាចតាមរយៈនៃការបោះឆ្នោត5ឆ្នាំម្ដងដែលការបោះឆ្នោតនេះត្រូវតែធានាឲ្យបាននៅលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌បើយើងងាកមកមើលការបោះឆ្នោតនៅអាណត្តិថ្មីនេះបញ្ហាចម្រូងចម្រាសហាក់ជំរុញកម្ពុជាដល់ចំណុចគួរឲ្យព្រួយបារម្ភមួយពីចរន្តបែកបាក់ជាតិនិងការគំរាមកំហែងដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់សហភាពអឺរ៉ុបនិងជប៉ុនជាដើមបានបង្ហាញជំហរមិនគាំទ្រការបោះឆ្នោតនេះនិងជំរុញឲ្យដោះលែងលោកកឹមសុខាចរចាជាមួយនឹងបកប្រឆាំងដើម្បីស្ដារស្ថានភាពនយោបាយនិងប្រព័ន្ធប្រជាធិបតេយ្យឡើងវិញក៏ប៉ុន្តែប្រទេសសង្គមនិយមមួយចំនួនដូចជាមហាអំណាចចិនឡាវវៀតណាមជាដើមបានប្រកាសគាំទ្រការបោះឆ្នោតនេះថាបានដំណើរការទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជ្រុងមួយនៃបញ្ហាសង្គមបានកើតឡើងជាមួយនឹងសហគមន៍អន្តរជាតិក្រោយការបោះឆ្នោតនេះបើប្រទេសលោកសេរីមិនទទួលស្គាល់រដ្ឋាភិបាលថ្មីកើតក្រោយបោះឆ្នោតបញ្ហាថ្មីនេះក៏នឹងជំរុញឲ្យអ្នកនយោបាយពិចារណាដែរថាតើវិធានការដាក់ទណ្ឌកម្មរបស់ប្រទេសលោកសេរីមកលើកម្ពុជាអាចនឹងកើតឡើងឬក៏យ៉ាងណាហើយដើម្បីបញ្ជៀសហានិភ័យនេះតើអ្នកនយោបាយខ្មែរគួរចាំបាច់ត្រូវជួបនិយាយគ្នាដើម្បីស្វែងរកដំណោះស្រាយនយោបាយដែរឬទេអ្នកវិភាគនយោបាយយល់ឃើញផ្សេងគ្នាពីរបបនយោបាយទៅថ្ងៃអនាគតក្រោមសម្ពាធនៃប្រទេសលោកសេរីនេះអ្នកវិភាគនយោបាយលោកអែមសវណ្ណារាបានវិភាគថាការដែលមហាអំណាចលោកសេរីមានសហរដ្ឋអាមេរិកបារាំងជប៉ុននិងសហភាពអឺរ៉ុបជាដើមបង្ហាញជំហរមិនគាំទ្រការបោះឆ្នោតពួកគេអាចនឹងប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលថ្មីបើបកកាន់អំណាចមិនធ្វើឲ្យបរិយាកាសនយោបាយវិលទៅរកស្ដារប្រជាធិបតេយ្យដែលក្រុមប្រទេសលោកសេរីចង់បាននោះអ្នកវិភាគនយោបាយរូបនេះយល់ថាបើប្រទេសលោកខាងលិចមិនទទួលស្គាល់រដ្ឋាភិបាលថ្មីថាជារដ្ឋាភិបាលស្របច្បាប់នោះរដ្ឋាភិបាលថ្មីនេះនឹងជួបបញ្ហាផ្នែកសេដ្ឋកិច្ចដោយថាប្រាក់ចំណូលប្រមាណជា300,000 លានក្នុងមួយឆ្នាំកម្ពុជាបានរកបានពីប្រទេសលោកសេរីចំណូលប្រហែល5,000 លានក្នុងមួយឆ្នាំនឹងអត្រារួចពន្ធប្រហែលជា
600លានទៀតចឹងបូកទៅវាច្រើនហើយខ្ញុំថាក៏សេដ្ឋកិច្ចកម្ពុជាអាចជួបវិបត្តិមួយឆ្នាំអាចជា2500លាន3000លានហ្នឹងយើងពិបាកទទួលឬក៏រមមកមកប៉ះបើហើយចឹងកម្ពុជាអាចប្រឈមបញ្ហាច្រើនប្រសិនបើរដ្ឋាភិបាលថ្មីគ្មានអង្គការតាមការទូស្គាល់ពេញមុខពេញមាត់លោកអែមសវណ្ណរាវិភាគទៀតថារដ្ឋាភិបាលបច្ចុប្បន្នត្រូវការប្រាក់កម្ចីពីបរទេសប្រមាណជា1000លានដុល្លារក្នុងមួយឆ្នាំដើម្បីមកបង្រ្គប់តម្រូវការរបស់ខ្លួនអ្នកវិភាគរូបនេះយល់ថាបើប្លុកលោកសេរីមិនទទួលស្គាល់រដ្ឋាភិបាលថ្មីសហភាពអឺរ៉ុបផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធទៀតនោះលោកថារដ្ឋាភិបាលថ្មីនឹងប្រឈមបញ្ហាធ្ងន់ធ្ងរលោកវិភាគថាដើម្បីកិច្ចចេញពីវិបត្តិសេដ្ឋកិច្ចនេះមានតែអ្នកនយោបាយជួបពិភាក្សាគ្នាឡើងវិញស្វែងរកដំណោះស្រាយនយោបាយនោះទីគឺថាវាមានសារៈសំខាន់ព្រោះស្វ័យត្បិតតែជាទីកម្ពុជាមិនទាន់អាចរកកន្លឹះឬក៏ចំណុចរួមដើម្បីឈានទៅការជជែកគ្នាក៏វាត្រូវការសម្ពាធអន្តរជាតិគៀងគោឬក៏ជំរុញឲ្យជជែកគ្នាក៏ប្រជាជាកិច្ចការសំខាន់ដែរព្រោះកម្ពុជាយើងមិនអាចប្រឈមក្នុងកិច្ចស្រាមឬក៏សង្គ្រាមជីវិតកើតឡើងតទៅទៀតទេអ្នកជំនាញសេដ្ឋកិច្ចលោកង៉ែតជូធ្លាប់ប្រាប់វីរីថាការនាំផលិតផលទៅលក់នៅទីផ្សារអឺរ៉ុបបានជួយជំរុញដល់អត្រាកំណើនសេដ្ឋកិច្ចប្រមាណជា 40% លោកបានបង្ហាញការព្រួយបារម្ភដែរថាបើប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវកាត់ផ្ដាច់វិញដោយសហភាពអឺរ៉ុបមែនកម្មករជាង800,000នាក់ប្រឈមនឹងអត់ការងារធ្វើនិងបានជំរុញឲ្យអ្នកវិនិយោគក្នុងវិស័យកាត់ដេរខ្វះលទ្ធភាពប្រកួតប្រជែងជាមួយនឹងប្រទេសក្នុងតំបន់អ្នកសិក្សាពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីវិភាគថាវិធានការនានារបស់ប្រទេសលោកសេរីអាចនឹងកើតមានលើរដ្ឋាភិបាលថ្មីនិងថាអាចមានប្រសិទ្ធភាពជាងមុនដោយថាពីនេះជាបទពិសោធន៍នៃប្រទេសលោកសេរីមិនដាក់ទណ្ឌកម្មទូទៅទីគេផ្ដោតតែលើមនុស្សសំខាន់ៗនៅក្នុងជួររដ្ឋាភិបាលបើការជំរុញយន្តការប្រជាធិបតេយ្យរបស់ពួកគេនៅកម្ពុជាត្រូវបរាជ័យនោះលោកមាសនេះបញ្ជាក់ថាក្រោយការបោះឆ្នោតបានមួយថ្ងៃសហរដ្ឋអាមេរិកក៏បានបង្ហាញចំហភ្លាមភ្លាមថានឹងបន្តពង្រីកការដាក់ទណ្ឌកម្មផ្នែកទឹកដីដល់មន្ត្រីរដ្ឋាភិបាលបន្ថែមចំណែកឯប្រទេសជប៉ុនជាម្ចាស់ជំនួយដ៏ធំរបស់កម្ពុជាបន្ទាប់ពីចិននោះក៏បានជំរុញឲ្យមានការចរចានយោបាយឡើងវិញជាមួយនឹងបកប្រឆាំងដែរលោកមាសនេះលើកឡើងទៀតថាប្រតិកម្មជាជំហានរបស់សហគមន៍អន្តរជាតិនេះជាសញ្ញាបញ្ជាក់ថាការដឹកនាំនៅអាណត្តិថ្មីនេះអាចនឹងជួបបញ្ហាបើមេដឹកនាំមើលស្រាលពីសម្ពាធអន្តរជាតិលោកមាសនេះវិភាគថាការដែលអ្នកនយោបាយខ្មែរមិនចេះយកបញ្ហាដាក់លើតុដើម្បីជជែកគ្នារកដំណោះស្រាយនោះលោកថាជាគ្រោះថ្នាក់ធ្ងន់ធ្ងរសម្រាប់ប្រទេសជាតិទៅថ្ងៃអនាគតពាក្យមានស៊ីអត់ខ្លាញ់មានខ្លាញ់អត់ស៊ីឯណាពាក្យហ្នឹងវាមិនមែនជាពាក្យដែលសម្រាប់ធ្វើអនាគតវែងឆ្ងាយរបស់សង្គមជាតិគេគឺគាត់និយាយពាក្យមួយដែលប្រើមកសម្រាប់ទៅឲ្យសង្គមជាតិមួយនេះនៅហៃធួរគ្នារហូតដល់ទីចុងរបស់ដីឲ្យចូលចៅនៅចុងបានអ្នកវិភាគនយោបាយជើងចាស់លោកបណ្ឌិតឡាវបង្ហៃបានវិភាគប្រហាក់ប្រហែលដែរថារដ្ឋាភិបាលថ្មីអាចនឹងត្រូវសហគមន៍អន្តរជាតិចាត់វិធានការផ្សេងៗទាក់ទិនទៅនឹងទំនាក់ទំនងផ្នែកពាណិជ្ជកម្មនេះក៏ប៉ុន្តែលោកបានបង្ហាញជំនឿតិចតួចថាបកកណ្ដាលអំណាចនឹងវិលទៅរកតុកចរចាដើម្បីបញ្ជាហានិភ័យដែលគេគិតថាអាចនឹងកើតមានទៅថ្ងៃអនាគតនោះខណៈមានមហាអំណាចចិនធ្វើជាខ្នងបង្អែករឹងមាំទៅហើយនោះគណៈដឹកនាំហ្នឹងគឺថាជាដែលពឹងផ្អែកទៅលើចិនទាំងស្រុងហើយចិននេះដូចជាយុវភាសាស្រុងចេញមុខបើហ្នឹងបាទសរុបទៅអ្នកវិភាគយល់ថាជាជំរើសចាំបាច់ដែលអ្នកនយោបាយខ្មែរត្រូវបើកការចរចាស្វែងរកដំណោះស្រាយនយោបាយដោយតម្កល់ប្រយោជន៍ជាតិជាធំមុនវិធានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមកដល់ក៏ប៉ុន្តែពួកគេថាការចរចានយោបាយនឹងមិនអាចកើតឡើងទេបើអ្នកនយោបាយខ្មែរភាកច្រើនមិនខ្វល់ពីគ្រោះថ្នាក់របស់ប្រទេសជាតិហើយគិតតែពីធ្វើនយោបាយបែបសងសឹកដើម្បីប្រយោជន៍បពុះនិងគ្រួសារនិយមរបស់ពួកគេនោះខ្ញុំញឹមសុខុន VOD ភ្នំពេញ VOD បាទលោកនេះមកនឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទស្រុកត្រាំងក្នុងខេត្តតាកែវត្រូវបានរដ្ឋាភិបាលកម្ពុជាសហការជាមួយនឹងប្រទេសឥណ្ឌាកំណត់យកធ្វើជាចំណុចចាប់ផ្ដើមនៃការសាកល្បងលើគម្រោងផ្ដល់ព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីឲ្យកសិករទទួលបានព័ត៌មានជុំវិញពីវិស័យកសិកម្មបាទវិស័យអចលនទ្រព្យជាពិសេសដីធ្លីបានកើនឡើងបន្ទាប់ពីបោះឆ្នោតគួរឲ្យកត់សម្គាល់ដោយឃើញថាមានការចូលរួមពីអ្នកសិល្បៈល្បីៗសហការជាមួយនឹងអ្នកជំនួញដីធ្លីពុះដីលោលក់ប៉ុន្តែអ្នកសេដ្ឋកិច្ចនៅមានការព្រួយបារម្ភនៅឡើយពីស្ថានភាពនយោបាយក្រោយបោះឆ្នោតរួចនេះ
บัดปรนมวยจำนวนรวมนักนองสกจัดโบราณขาดกระเจ้าในกันไลน์ได้ร้องพอลปาปอลโดยตึกจำนวนอาอังทาซัดโกกรอบใบระบบปุกกอดจับรามชื่อหนึ่งงบจีบันต่อบันต่อแต่อาญาโทอาอังทาคล้วนบานสักกาจมวยหนึ่งแดดจมเนียงกาเซกัมได้บานโจจับบะสังกาปีจมือดอสันนักนองดอมบอลตึกจำนวนนุรุยไทยបាទលោកអ្នកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា